សួស្តីប្រិយមិត្តទាំងអស់គ្នាថ្ងៃនេះខ្ញុំនឹងនិយាយបកស្រាយទៅកាន់រឿងមួយដែលមានចំណងជើងថា Sex Mistress ដែលវាគឺជារឿងវិជាសាស្ត្ររបស់ប្រទេសប៉ូឡែនមួយដែលបាននិយាយអំពីអ្នកវិជាសាស្ត្រម្នាក់ដែលបានធ្វើការពិសោធន៍បរាជ័យមកលើផែនដីចង្ហៃការពិសោធន៍មួយហ្នឹងក៏បានធ្វើឲ្យមនុស្សប្រុសនៅក្នុងពិភពលោករបស់យើងហ្នឹងបានដាច់ពូជស្លាប់អស់ទៅដែលដំណើរសាច់រឿងគឺពុតជាប្លែកនិងកំប្លែងដែលមានជាយថានៅក្នុងន
ប្រទេសកម្ពុជារបស់យើងដែលមានទំនិញរាប់ពាន់មុខជាមួយនឹងតម្លៃសមរម្យហើយបើយើងពិសេសវាកម្មវិញក៏ល្អពេញចិត្តផងដែរចឹងហើយបើអ្នកនាងចាប់អារម្មណ៍ជាមួយនឹងការទិញទំនិញអនឡាញកុំភ្លេចទៅដោនឡូតអេផលមរយកៅពីម្នាក់មួយហើយអរគុណច្រើនខ្លាំងមែនទែនដែលយើងត្រឡប់មកកាន់សាច់រឿងរបស់យើង ហើយសាច់រឿងក៏ត្រូវបានគេតាក់តែងឲ្យកើតមាននៅក្នុងថ្ងៃមួយក៏មានបរិមាណអ្នកមានឈ្មោះថាម៉ាក់ជាមួយនឹងបរិមាណអ្នកទៀតមានឈ្មោះថាអាល់បឺតក៏បានអំនាមស្ម័គ្រចិត្តចូលទៅពិសោធន៍នៅក្នុងកម្មវិធីមួយដែលគេឲ្យឈ្មោះថា Human Hibernation Experiment ដែលវាគឺជាការពិសោធន៍មួយដាក់មនុស្សចូលទៅក្នុងបន្ទប់បន្ទុំឲ្យមនុស្សដេកនៅក្នុងនឹងរាប់ខែអត់ញ៉ាំស្អីសោះនោះទេហើយមនុស្សដែលរស់នៅក្នុងបន្ទប់ហ្នឹងគឺអត់
ពីបរិមានៃការពិសោធន៍មួយហ្នឹងក៏ត្រូវបានគេចុះផ្សាយជុំវិញទូរទស្សន៍ទូទាំងពិភពលោកប្រជាជនទាំងអស់នេះហ្នឹងក៏បាននាំគ្នាមើលទាំងសេចក្តីរន្ធត់មិនដឹងថាពួកអពីអ្នកហ្នឹងមិនមែនអូទេហើយក្រុមនេះក៏បានទន្ទឹងរង់ចាំថានៅក្នុងឆ្នាំ 2049 ហើយ
ន្តែមើលមុខទៅមិនដូចជាមានអាយុ86ឆ្នាំនោះទេហើយនឹងឯងបន្ទាប់ពីដុកទ័រអីនឹងចេញអស់ទៅពួកអ្នកទាំងពីរនឹងគិតថាប្រហែលជាពួកនឹងបោកគេនោះទេប្រហែលជាចាប់គេយកមកពិសោធន៍ចិត្តគំនិតអីចឹងណាចឹងហើយគាត់នៅតែមិនជឿថារឿងនឹងគឺជារឿងពិតនោះទេភ្លាមៗគេក៏បានដើររកបង្អួចជុំវិញបន្ទប់នឹងដើម្បីរត់ចេញប៉ុន្តែបន្ទប់ទាំងអស់នឹងគ្មានបង្អួចសូម្បីតែមួយចឹងហើយគេក៏សាកល្បងទរុញទ្វារដើម្បីរត់ចេញប៉ុន្តែមានណាគាត់តែប៉ះទ្វារនឹងក៏ត្រូវបានទ្វារឆក់នឹងប្រកាច់ទៀតផងចឹងបានន័យថាគេមិនអាចចេញពីបន្ទប់នឹងបាននោះទេហើយបន្ទាប់ពីនឹងទៅយប់ឡើងក៏បានមកដល់លីមៀក៏បានទេមកកាន់អ្នកទាំងពីរអ្នកទាំងពីរក៏បានឆ្លៀតឱកាសនឹងសួរនាំហេតុផលលីមៀថាតើមានរឿងអ្វីកើតឡើងនៅក្នុងពិភពលោករបស់យើងបច្ចុប្បន្នចឹងលីមៀក៏បាននិយាយបញ្ជូនទៅកាន់អ្នកទាំងពីរនឹងថាមូលហេតុដែលមិនមានវត្តមានមនុស្សក្នុងពេលបច្ចុប្បន្ននឹងគឺដោយសារតែកូនកូនដែលត្រូវបានគេផលិតឡើងមកគឺត្រូវបានឆ្លងកាត់ process មួយដែលគេឲ្យឈ្មោះថា pathogenesis ដែលជា process មួយដែលគេដកវត្តមានកូនប្រុសចេញគឺគេអត់ផលិតកូនប្រុសមកនោះទេផលិតតែកូនស្រីណាចឹងហើយបានជាមិនមានវត្តមានមនុស្សក្នុងពេលបច្ចុប្បន្ននឹងទៅហើយមួយវិញទៀតស្រីស្រីដែលរស់នៅក្នុងពេលបច្ចុប្បន្ននឹងគឺបាននាំគ្នាផឹកអរម៉ូនមួយយ៉ាងដើម្បីបង្អាក់អរម៉ូនផ្លូវភេទមិនឲ្យពួកគេមានអារម្មណ៍ផ្លូវភេទត្រូវការរួមភេទត្រូវការមនុស្សប្រុសនោះទេចឹងហើយគឺពួកគេរស់នៅលែងពឹងមនុស្សប្រុសលែងត្រូវការមនុស្សប្រុសទៀតហើយហើយបន្ទាប់ពីនិយាយអញ្ចឹងហើយពួកគេក៏បានផ្ដាច់ការចរចាទៅហើយបន្ទាប់ពីហ្នឹងក៏ Max បានកលេចមើលតាមទូរទស្សន៍ទៅក៏បានឃើញស្រីស្រីនាំគ្នាលេងកីឡាអ្នកខ្លះហ្នឹងមិនបានពាក់អាវនោះទេដោយសារតែគ្មានមនុស្សប្រុសស្រីស្រីអត់អៀនទេអញ្ចឹងហើយទៅលេងកីឡាហើយបៃពាក់អាវឯងមានសេរីភាពពេញលេងតែម្ដងឃើញបែបហ្នឹង Max ក៏ចាប់ផ្ដើមមានអារម្មណ៍ចង់កេងចំណាញ់ទៅលើស្រីស្រីទាំងអស់ហ្នឹងដោយគិតថាបើសិនជាគេទៅយកមនុស្សស្រីហ្នឹងមកធ្វើជាប្រពន្ធបានប្រមាណអ្នកក៏បានដែរព្រោះឯងអត់មានមនុស្សប្រុសមកប្រជែងគេនោះទេជាងភ្លាមៗគេក៏បានទៅរលីមៀហើយក៏បានទៅថាបលីមៀដែលគាត់តែលីមៀឃើញភ្លាមលីមៀក៏បានវាយគេដេកស្ដោកដោយសារតែហ្នឹងគឺជាការបំពៀនពៀនផ្លូវភេទចឹងហើយក៏បានវាយគេឲ្យដេកនៅខាងក្រោមហ្នឹងទៅ FL 192មានតំណែងគ្រប់ប្រភេទតម្លៃសមរម្យឈ្នះរង្វាន់ជាច្រើនសន្ធឹកសន្ធាប់រាល់តំណែងដែលមិនពេញចិត្តអាចបដូរវិញបានចាំអីទៀតទាញយក FL 192ឥឡូវនេះហើយបន្ទាប់ពីបរាជ័យទៅពួកគេក៏បានសម្រាប់នៅក្នុងបន្ទប់គំខាំងនឹងបន្តទៀតហើយពី3ថ្ងៃក៏បានកន្លងផុតទៅក៏មានបញ្ជាការធំនៅក្នុងពិភពលោកសពថ្ងៃហ្នឹងបានហៅអ្នកទាំងពីរទៅជួបគាត់ជាងអ្នកទាំងពីរក៏ត្រូវបានគេនាំចូលទៅក្នុងបន្ទប់បាយអូជីវសាស្ត្រមួយដែលកន្លែងហ្នឹងគឺគេបានស្តររក្សាទុកសត្វដែលដាច់ពូជជាច្រើននៅក្នុងហ្នឹងក៏ដូចជាដើមឈើចំណាស់ចំណាស់ជាច្រើនផងដែរហើយបន្តិចក្រោយមកគេក៏បានទៅជួបមេដឹកនាំធំហ្នឹងដែលភ្លាមៗអ្នកស្រីប្រធានក៏បាននិយាយបញ្ជូនទៅកាន់អ្នកទាំងពីរអំពីរឿងហេតុដែលបានកើតឡើងទៅលើពិភពលោកហើយអ្វីបានជាមិនមានវត្តមានមនុស្សប្រុសហ្នឹងគឺថាមូលហេតុធំគឺដោយសារតែដុកទ័រឃូភើវីសឺខ្លួនឯងនឹងឯងគឺគាត់បានផលិតគ្រាប់បែកជីវសាស្ត្រមួយដែលគាត់ឲ្យឈ្មោះថា M bomb ហើយនៅក្នុងគ្រាប់បែកហ្នឹងគាត់បានបង្កប់សារធាតុគីមីអរម៉ូនអីហ្នឹងដើម្បីបង្អាក់ហ្សែនមនុស្សប្រុសមួយរយៈមិនឲ្យបង្កកំណើតមិនឲ្យអីនោះទេប៉ុន្តែមានណានៅពេលដែលយកគ្រាប់បែកហ្នឹងទៅធ្វើសង្គ្រាមស្រាប់តែអតិពលរបស់វាក៏បានខុសការរំពឹងទុករបស់ Dr. Kuppel Visa គឺវាបានបំផ្លាញហ្សែនរបស់មនុស្សប្រុសជារឿងរហូតតែម្ដងចឹងហើយក៏បានធ្វើឲ្យមនុស្សប្រុសស្លាប់ជាបន្តបន្ទាប់រហូតដល់ដាច់ពូជមកដល់សពថ្ងៃហ្នឹងទៅឮចឹងហើយមកក៏បានសុំទៅកាន់អ្នកស្រីប្រធានសុំឲ្យគេបង្កាត់កូនជាមួយនឹងមនុស្សស្រីនៅក្នុងប្រទេសរបស់គេហ្នឹងដើម្បីឲ្យមានមនុស្សប្រុសកើតមកវិញចឹងណាប៉ុន្តែអ្នកស្រីប្រធានក៏ដូចជាស្រីស្រីនៅក្នុងប្រទេសហ្នឹងមិនព្រមនោះទេគឺដោយសារតែពួកគេត្រូវបានអ្នកស្រីប្រធានក៏ដូចជាត្រូវបានប្រព័ន្ធអប់រំហ្នឹងអប់រំគេថាមនុស្សប្រុសបានចាប់មនុស្សស្រីធ្វើជាទាសករបម្រើផ្លូវភេទអីចឹងទៅចឹងហើយគឺគេមិនអាចអនុញ្ញាតឲ្យមានវត្តមានមនុស្សប្រុសនៅក្នុងពិភពលោករបស់គេវិញបានទេហើយបើតបពីនិយាយពីរឿងហ្នឹងហើយស្រីស្រីក៏បានចាប់អ្នកទាំងពីរទៅបន្ទប់ឃុំឃាំងវិញទៅហើយចំណែកអៃលីមៀនេះវិញនៅពេលដែលគេអង្គុយសម្រាកហ្នឹងគេចាប់ផ្ដើមមានអារម្មណ៍ល្អជាមួយនឹង Mac គិតទៅដល់ស្នាមថើបដែល Mac បានថើបគេណាដូចជាមានអារម្មណ៍អាសាបអសល់ខុសធម្មតាមិននោះទេអញ្ចឹងហើយពេលហ្នឹងគេក៏ចង់ដឹងអំពីអារម្មណ៍ស្នេហាថាតើវាកើតឡើងបែបណាក៏គេបាន search នៅក្នុងប្រព័ន្ធ server របស់គេរកលោកជ័យដែលមានអាយុចាស់ជាងគេដោយសារតែគាត់បានកើតមុនពេលសង្គ្រាមហ្នឹងណាអញ្ចឹងហើយគាត់ប្រកាសជាស្គាល់រសជាតិស្នេហាហើយហើយគេក៏បានទៅឃើញលោកជ័យម្នាក់ដែលមានអាយុ74ឆ្នាំដែលមានឈ្មោះថាជូលៀអញ្ចឹងហើយគេក៏បានទៅជួបជាមួយលោកជ័យជូលៀហើយក៏បានចាក់វីដេអូអាក្រាតកាយរបស់ Mac ជាមួយនឹង Albert ដែលបានមុជទឹកនៅក្នុងបន្ទប់ទឹកហ្នឹងឲ្យលោកជ័យឃើញលោកជ័យឃើញហើយក៏បាននឹកទៅដល់ប្តីនឹកទៅដល់អនុស្សាវរីយ៍អារម្មណ៍ស្នេហាដែលគាត់ធ្លាប់បានសាងជាមួយនឹងប្តីដែលវាគឺជាបទពិសោធន៍មួយមនុស្សស្រីគ្រប់គ្នាគួរតែទទួលបានអញ្ចឹងហើយលោកជ័យក៏បានបញ្ចេញយោបល់ថាគួរតែឲ្យមានមនុស្សប្រុសកើតឡើងមកវិញមកដើម្បីឲ្យអារម្មណ៍បែបហ្នឹងវាកើតមានទៅកាន់មនុស្សស្រីក៏ដូចជាកើតមានទៅកាន់មនុស្សប្រុសឡើងវិញកុំរស់នៅតែជាមួយមនុស្សស្រីអត់ស្គាល់អារម្មណ៍មួយហ្នឹងអីចឹងណា
លីចឹងហើយលីមៀក៏ចាប់ដើមមានអារម្មណ៍ល្អចំពោះមនុស្សប្រុសទាំងពីរនាក់នឹងបដាប្រាហើយហើយក៏បានត្រឡប់ទៅបន្ទប់របស់គេវិញទៅគណៈដែលម៉ាក់ជាមួយនឹងអាល់បឺតនៅវិញក៏ចាប់ដើមនាំគ្នា stress ដោយសារតែរស់នៅក្នុងតែបន្ទប់ឃុំឃាំងមិនដឹងថាចេញទៅណារួចនោះទេចឹងហើយគេក៏មានគំនិតចង់ចេញពីបន្ទប់នឹងឲ្យបានក៏បានដើររកមើលកលុកលៀននៅជុំវិញបន្ទប់នឹងទៅស្រាប់តែបានឃើញខ្សែភ្លើងចំភ្លាមៗគេក៏បានបដិសេធខ្សែភ្លើងនឹងចោលក៏បានធ្វើឲ្យបន្ទប់នឹងងឹតឈឹងអញ្ចឹងនៅពេលដែលបន្ទប់ងឹតហើយពួកគេទាំងពីរក៏បានរត់ចេញពីបន្ទប់បានសម្រេចប៉ុន្តែរត់មិនដឹងថាទៅណាទៅណីនោះទេដោយសារតែមិនស្គាល់តំបន់មួយហ្នឹងហើយរត់ចុះរត់ឡើងទៅក៏បានទៅឃើញសាលារៀនដែលកំពុងតែមានក្មេងៗស្រីៗដែលត្រូវបានគ្រូអប់រំអំពីមនុស្សប្រុសថាតើជួបមនុស្សប្រុសត្រូវធ្វើយ៉ាងណាសម្លាប់បែបណាអញ្ចឹងណាគឺនិយាយរួមទៅគេអប់រំស្រីៗឲ្យស្អប់មនុស្សប្រុសឃើញមនុស្សប្រុសត្រូវតែសម្លាប់ចោលអញ្ចឹងណាហើយបន្ទាប់ពីហ្នឹងពួកគេក៏បានរត់បន្តទៀតក៏ត្រូវបានអ្នកយាមជុំវិញហ្នឹងចាប់គេបានហើយក៏បានចូលទៅក្នុងបន្ទប់ឃុំឃាំងវិញទៅហើយហ្នឹងហើយបន្ទាប់ពីពួកគេបានលួចរត់ហើយក៏មានទោសអញ្ចឹងហើយគឺតម្រូវឲ្យពួកគេជ្រើសរើសថាតើគេជ្រើសរើសយកការប្រហារជីវិតឬក៏ជ្រើសរើសយកការកែភេទធ្វើជាមនុស្សស្រីឬអញ្ចឹងហើយម៉ាក់ជាមួយនឹងអាល់បឺតក៏បានបដិសេធមិនទទួលយកសំណើទាំងពីរហ្នឹងនោះទេអញ្ចឹងគ្រាន់តែគេបដិសេធសំណើទាំងពីរភ្លាមស្រាប់តែទ្វារនៅកន្លែងហ្នឹងវាក៏បានរបើកបញ្ចេញជាតុលាការស្រីស្រីរាប់សិបនាក់នៅពីលើគេចេញមកភ្លាមតុលាការស្រីស្រីក៏បានកាត់ទោសទៅកាន់មនុស្សប្រុសទាំងពីរនាក់ហ្នឹងគឺយកទោសកំហុសពីអតីតកាលដែលមនុស្សប្រុសបានសាងយកមកទម្លាក់អ្នកទាំងពីរថាមនុស្សប្រុសហ្នឹងគឺជាបិសាចធ្វើបាបមនុស្សស្រីខ្លាំងណាស់ថែមទាំងធ្វើឲ្យមនុស្សប្រុសខ្លួនឯងដាច់ពូជទៀតផងហើយជាងនឹងទៅទៀតគេក៏បានអួតអំពីកិត្តិនាមអំពីភាពវៃឆ្លាតរបស់មនុស្សស្រីហើយថែមទាំងបានលើកតម្កើងថាអ្នកប្រាជ្ញមួយចំនួនដូចជាលោក Copernicus Einstein ឬក៏ Pincus ហ្នឹងដែលពួកគាត់ទាំងអស់ហ្នឹងគឺជាមនុស្សប្រុសប៉ុន្តែពួកនឹងបែរជាថាជាមនុស្សស្រីដើម្បីលើកតម្កើងកិត្តិនាមមនុស្សស្រីចឹងណាអញ្ចឹងហើយពេលហ្នឹងគេក៏បាននាំគ្នាបោះឆ្នោតថាតើយកអ្នកទាំងពីរហ្នឹងទៅធ្វើអ្វីជម្រើសទី1គឺនៅ Trialization ដែលបានន័យថាកែភេទជម្រើសទី2យកទៅប្រហារជីវិតចោលហើយឆ្លងទៅគេក៏បានបោះឆ្នោតយក Neutralization គឺបានន័យថាគេនឹងយកអ្នកទាំងពីរហ្នឹងទៅក្រៀវលែងមានភេទជាប្រុសទៀតហើយប៉ុន្តែអ្នកទាំងពីរឮអញ្ចឹងក៏ភ័យក៏បាននាំគ្នារត់គេចចេញពីកន្លែងហ្នឹងរត់ចុះរត់ឡើងក៏បានវង្វេងនៅក្នុងបន្ទប់ហ្នឹងមិនដឹងថាទៅណាទៅណីនោះទេហើយគេក៏បានចូលទៅក្នុងបន្ទប់ថ្មីមួយទៀតស្រាប់តែបានជួបស្រីស្រីក្មេងៗមួយចំនួនប៉ុន្តែពួកហ្នឹងដោយសារតែគ្នាកើតសម័យថ្មីមិនបានស្គាល់អំពីរូបរាងមនុស្សប្រុសឲ្យច្បាស់លាស់នោះទេក៏គិតថាពួកហ្នឹងជាមនុស្សស្រីក៏បានហៅថា Sister អីចឹងទៅអញ្ចឹងពួកហ្នឹងក៏រត់រួចខ្លួនហើយក៏បានចូលតាមលូចូលតាមបំពង់សម្រាមទម្លាក់ខ្លួនចូលទៅខាងក្រោមបានមួយជាន់ទៀតចូលទៅខាងក្រោមហ្នឹងគេក៏បានឃើញមនុស្សស្រីស្រីជាច្រើននៅខាងក្រោមហ្នឹងនាំគ្នាផឹកស្រាលេងកីឡាច្រៀងរាំយ៉ាងសប្បាយរីករាយហើយមានអ្នកខ្លះទៀតហ្នឹងគឺជា Lesbian ស្រឡាញ់ស្រីថើបស្រីអីចឹងទៅហើយមូលហេតុដែលពួកស្រីទាំងអស់គ្នានឹងនាំគ្នាមករស់នៅខាងក្រោមហ្នឹងគឺដោយសារតែគេមិនគោរពមិនចង់ស្ដាប់តាមដំបូន្មានរបស់អ្នកស្រីប្រធានចឹងហើយក៏បានភៀសខ្លួនមកនៅខាងក្រោមហ្នឹងទៅហើយភ្លាមៗហ្នឹងក៏នារីមួយចំនួនបានមកចាប់ប្រុសទាំងពីរនឹងបានដោយគិតថាពួកហ្នឹងគឺជាស្ប៉ាយជាអ្នកស៊ើបការរបស់អ្នកស្រីប្រធានហើយបំរុងនឹងចាប់ពួកហ្នឹងទៅចាត់ការចោលទៅហើយក៏ក្រុមប៉ូលីសរបស់អ្នកស្រីប្រធានបានចូលមកដល់ពួកហ្នឹងក៏បានភ័យរត់បែកចែកជើងគ្នាអស់ទៅហើយពេលហ្នឹងដែរអ្នកទាំងពីរក៏បានរត់គេចនៅក្នុងចំណោមស្រីទាំងអស់ហ្នឹងក៏បានទៅជួបលីមៀលីមៀក៏ចាប់អ្នកទាំងពីរនឹងបានចាប់បានហើយលីមៀក៏ដូចជាមិនមានបំណងអាក្រក់ទៅកាន់អ្នកទាំងពីរនឹងនោះទេថែមទាំងនិយាយបញ្យល់ទៅកាន់អ្នកទាំងពីរនឹងថាពួកគេនៅក្នុងពេលបច្ចុប្បន្នហ្នឹងគឺរស់នៅខាងក្រោមដីដោយសារតែនៅខាងលើហ្នឹងវាមាន radiation របស់ AM bomb ហ្នឹងអញ្ចឹងហើយមនុស្សមិនអាចរស់នៅលើហ្នឹងបាននោះទេក៏បាននាំគ្នាភៀសខ្លួនមកនៅខាងក្រោមដីហើយបន្ទាប់ពីហ្នឹងទៅលីមៀក៏បាននាំអ្នកទាំងពីរទៅមើលតាម periscope មើលទៅទិដ្ឋភាពខាងលើហ្នឹងក៏ឃើញថាខាងលើហ្នឹងអត់មានអីនោះទេក្រៅពីដុំថ្មគួរឲ្យខ្លាចខ្លាំងមែនទែនដែលមូលហេតុដែលលីមៀប្រាប់ទៅកាន់អ្នកទាំងពីរហ្នឹងគឺក្នុងគោលបំណងមិនឲ្យពួកនឹងរត់ណាព្រោះអីទៅខាងលើក៏រស់មិនបានដែរអញ្ចឹងហើយសុកចិត្តរស់នៅស៊ីអត់ស៊ីឃ្លានខែភេទនៅខាងក្រោមហ្នឹងទៅហើយពេលហ្នឹងផងដែរលីមៀក៏ចង់ដោះលែងអ្នកទាំងពីរហ្នឹងប៉ុន្តែដោយសារតែគេគ្មានសិទ្ធិគ្រប់គ្រាន់នៅក្នុងការដោះលែងអ្នកទោសនោះទេអញ្ចឹងហើយអ្នកទាំងពីរក៏ត្រូវបានគេបញ្ជូនចូលទៅក្នុងបន្ទប់វះកាត់ដើម្បីគ្រាវពួកគេចោលហើយនៅក្នុងហ្នឹងដុកទ័រយ៉ាន់ដាដែលជាអ្នកវះកាត់ហ្នឹងក៏បាននិយាយថាគេនឹងយកប្រដាប់ភេទអ្នកទាំងពីរទៅទុកពិសោធន៍ឃើញលើវាមានប្រយោជន៍នៅក្នុងថ្ងៃអនាគតហើយនឹងយកបំណែកផ្សេងៗរបស់អ្នកទាំងពីរហ្នឹងយកទៅធ្វើប្រូតេអ៊ីនដើម្បីទុកបើពួកគេនៅក្នុងថ្ងៃក្រោយទៀតផងហើយពេលហ្នឹងហើយដែលម៉ាក់ក៏លេចទៅមើលដុកទ័រយ៉ាន់ដាហ្នឹងទៅក៏ដឹងថាយ៉ាន់ដាគឺជាកូនស្រីរបស់គាត់ប៉ុន្តែយ៉ាន់ដាមិនទទួលស្គាល់ថានឹងគឺជាឪពុករបស់ខ្លួននោះទេដោយសារតែឪពុកបានរត់ចោលម្ដាយរបស់ខ្លួនចឹងហើយក៏ស្អប់ឪពុកដល់ឆ្អឹងក៏សម្រេចចិត្តថានឹងវះកាត់ឪពុកនៅក្នុងពេលនឹងសងសឹកឲ្យម្ដាយទៅប៉ុន្តែនៅពេលដែលពួកគេបំរុងនឹងវះកាត់អ្នកទាំងពីរទៅហើយស្រាប់តែលីមៀមិនដាច់ចិត្តក៏បានរត់មកជួយអ្នកទាំងពីរនឹងបានសម្រេចក៏បានរត់ភៀសខ្លួនចូលទៅក្នុងបន្ទប់ចន្ទាយុនមួយប៉ុន្តែចូលទៅក្នុងចន្ទាយុននឹងភ្លាមអាល់បឺតក៏បានដួលសន្លប់ដោយសារតែមុននឹងគេត្រូវបានដុកទ័រចាក់ថ្នាំសន្លប់នៅក្នុងខ្លួនរបស់គេបាត់ទៅហើយឃើញចឹងលីមៀមិនអាចឡើងទៅលើបាននោះទេក៏បានទៅរកថ្នាំចាក់បាញ់សាបឲ្យអាល់បឺតដឹងខ្លួនឡើងវិញទៅហើយបន្ទាប់ពីដឹងខ្លួនហើយពួកគេក៏បានដើរទៅខាងលើដើរទៅខាងលើហ្នឹងក៏បានសហការគ្នាចាប់អ្នកយាមចងហើយក៏បានសួរអ្នកយាមរកលេខកូដចន្ទាយុន
នដើម្បីដឹកពួកគេឡើងទៅលើប៉ុន្តែអ្នកជៀមទាំងអស់គ្នានឹងមិនបានដឹងលេខកូដនឹងនោះទេគឺមានតែអ្នកស្រីប្រធានម្នាក់គត់ដែលអាចដឹងលេខកូដដើម្បីឡើងទៅលើចតាយុទ្ធនឹងបានឬយ៉ាងហើយម៉ាក់ក៏ខឹងខ្លាំងមែនទែនក៏បានស្រែកជាមួយដំណឹងមួយដំណឹងថាកូនមីសំផឹងអញ្ចឹងគ្រាន់តែលឺពាក្យនឹងភ្លាមស្រាប់តែវាបាន activate ចតាយុទ្ធនឹងឲ្យធ្លាក់ចុះមកក្រោមដែលបានន័យថាកូនមីសំផឹងគឺជាពាក្យសម្ងាត់របស់ចតាយុទ្ធនឹងហើយអញ្ចឹងពួកគេក៏បាននាំគ្នាជិះចតាយុទ្ធឡើងទៅលើបានសម្រេចដែលនៅពេលដែលឡើងទៅដល់ខាងលើនឹងហើយគេក៏បានដឹងអំពីការពិតដែលសភាពផែនដីដុំថ្មដែលគេបានឃើញគួរឲ្យអាណោចធំហ្នឹងគឺវាគ្រាន់តែជារូបគំនូរមួយដែលត្រូវបានគេគូបំបិតបំបាំងអំពីទិដ្ឋភាពនៅខាងក្រៅហ្នឹងនោះទេអញ្ចឹងពួកគេក៏បាននាំគ្នាចោះទម្លាយរូបគំនូរហ្នឹងទៅក៏បានឃើញទិដ្ឋភាពនៅខាងក្រៅមានពន្លឺស្រស់ស្អាតមានមាត់សមុទ្រមានអីគួរឲ្យគយគន់ខ្លាំងមែនតែនអញ្ចឹងហើយពួកគេក៏បាននាំគ្នាដើរលេងតាមមាត់សមុទ្រក្លែកទៅមើលរុក្ខជាតិជុំវិញខ្លួនយ៉ាងស្រស់បំព្រងហ្នឹងទៅហើយហ្នឹងហើយបន្ទាប់ពីរត់លេងអស់ចិត្តហើយស្រាប់តែពួកគេចង់ដាច់ខ្យល់ដោយសារតែអុកស៊ីសែននៅក្នុងបំពង់របស់គេហ្នឹងវាជិតអស់ហើយប៉ុន្តែពេលហ្នឹងម៉ាក់ក៏បានស្រែកហូដោយសារតែគេក៏លេចឃើញសត្វកុកមួយក្បាលកំពុងតែហើរនៅពីលើក្បាលរបស់គេដែលបានន័យថាកុកដកដង្ហើមបានមនុស្សក៏ដកដង្ហើមបានដែរចឹងហើយគេក៏បានដកឈុតចេញពីក្នុងខ្លួនហើយក៏បានដកយកខ្យល់អុកស៊ីសែននៅក្នុងបរិយាកាសខាងក្រៅហ្នឹងទៅដែលបានន័យថាអត់មាន radiation អីដែលគ្រោះថ្នាក់ដល់ជីវិតរបស់គេនោះទេអ្វីគ្រប់យ៉ាងសុទ្ធតែជាការពូតកុហកទាំងអស់ចឹងកុកភ្នាក៏បានដកដង្ហើមរត់លេងជុំវិញបរិយាកាសហ្នឹងហើយរត់ចុះរឡើងក៏បានតែឃើញផ្ទះដកទំនើបមួយក៏បាននាំគ្នារត់ចូលទៅក្នុងផ្ទះហ្នឹងទៅតែផ្ទះហ្នឹងមានទូទឹកកកមានគ្រឿងសង្ហារឹមអីបច្ចេកទេសអីនឹងទំនើបខ្លាំងមែនតែនជាពួកគេក៏បានទៅបើកទូទឹកកកយកអាហារក្នុងទូទឹកកកមកអង្គុយញ៉ាំជុំគ្នាយ៉ាងសប្បាយរីករាយដែលនៅក្នុងក្រៅពេលហ្នឹងដែរនៅខាងក្រោមអ្នកវិញក៏មាននារីម្នាក់មានឈ្មោះថាអេម៉ាក៏បានពាក់ឈុតឡើងមកខាងលើហ្នឹងដើម្បីមកចាប់លីមៀក៏ដូចជាអ្នកទាំងពីរប្រុសហ្នឹងប៉ុន្តែនៅពេលដែលគេឡើងមកដល់ខាងលើហ្នឹងស្រាប់តែបានដឹងការពិតម្នាក់ទៀតប៉ុន្តែបើទោះបីជាដឹងថានឹងគ្រាន់តែជារូបគំនូរក៏ដោយក៏គេនៅតែប៉ុនប៉ងទៅចាប់អ្នកទាំងបីហ្នឹងឲ្យបានក៏បានទៅភ្ជង់កំភ្លើងអ្នកទាំងបីដែលកំពុងតែអង្គុយញ៉ាំអាហារហ្នឹងទៅប៉ុន្តែភ្ជង់ហើយស្រាប់តែគេរកដាច់ខ្យល់ដោយសារតែអស់ខ្យល់អុកស៊ីសែនឃើញអញ្ចឹងអាល់បឺតក៏បានរត់ទៅជួយគេបីគេឡើងចូលទៅក្នុងតុបធ្វើ CPR ចលនាបេះដូងគេឲ្យគេដឹងខ្លួនឡើងវិញអញ្ចឹងបន្ទាប់ពីភ្ញាក់ដឹងខ្លួនហើយដោយសារតែអាល់បឺតធ្វើចលនាបេះដូងឲ្យគេមិញធ្វើគេមានអារម្មណ៍លើពេតអញ្ចឹងហើយក៏ចាប់ដើមអស់កលាស្នេហាជាមួយនឹងអាល់បឺតក្នុងបន្ទប់ហ្នឹងទៅខណៈដែលម៉ាក់ស្នេហ៍វិញក៏បាននាំលីមៀចូលទៅក្នុងបន្ទប់គេងចូលទៅដល់ភ្លាមគេក៏បាននិយាយពន្យល់អំពីទំនាក់ទំនងរវាងមនុស្សប្រុសមនុស្សស្រីអំពីអារម្មណ៍ស្នេហាអំពីអារម្មណ៍អីចឹងទៅអញ្ចឹងនិយាយពន្យល់ហើយពួកគេក៏បានស្ម័គ្រចិត្តដេកជុំគ្នានៅក្នុងបន្ទប់ហ្នឹងខណៈដែលអាល់បឺតជាមួយនឹងអេម៉ាក៏បានដេកជុំគ្នាផងដែរអញ្ចឹងបន្ទាប់ពីសាងស្នេហាជុំគ្នាហើយស្រីៗក៏បានទៅងូតទឹកជុំគ្នាទៅខណៈដែលប្រុសៗនៅវិញក៏បានទៅអង្គុយលេងនិយាយអំពីអារម្មណ៍ប្លែកៗដែលរួចផុតចេញពីការវះកាត់ហ្នឹងហើយកំពុងតែអង្គុយអង្គុយគេក៏បានឮសំឡេងចម្លែកចេញពីខាងក្រៅមកដែលភ្លាមៗហ្នឹងក៏អ្នកស្រីប្រធានបានចេញពីក្នុងទូខាររបស់គាត់ដែលជាបន្ទប់ចតាយុទ្ធសម្ងាត់សម្រាប់គាត់ឡើងមកខាងលើរួចនៅក្នុងផ្ទះរបស់គាត់នៅខាងលើហ្នឹងណាអត់ប្រាប់ឲ្យអ្នកណាដឹងនោះទេចឹងឃើញអ្នកស្រីប្រធានចេញមកភ្លាមអ្នកទាំងពីរក៏បានដេញចាប់អ្នកស្រីប្រធានដើម្បីសួររកចម្លើយថាតើមានរឿងអ្វីកើតឡើងឲ្យប្រកាសចឹងចាប់ចុះចាប់ឡើងក៏បានដោះខោឲ្យអ្នកស្រីប្រធានចេញក៏ឃើញថាគាត់មិនមានដើមទ្រូងនោះទេដែលបានន័យថាគាត់ក៏ជាមនុស្សប្រុសបោចសក់បោចអីទៅក៏នឹងថាពាក់សក់អីសោះរបៀបទាញយកកម្មវិធីនឹងចុះឈ្មោះ FL 192ចូលទៅកាន់ Play Store ឬ App Store ចុចប៊ូតុង Search VPL 192ចុចប៊ូតុង Download ចូលទៅកាន់ FL 192បញ្ចូលលេខទូរស័ព្ទជ្រើសរើសភាសាបញ្ចូលលេខកូដសម្ងាត់របស់អ្នកជាការស្រេចទាញយកនិងប្រើប្រាស់ FL 192ឥឡូវនេះចឹងបន្ទាប់ពីបៃធ្លីការសម្ងាត់ហើយអ្នកស្រីប្រធានក៏បាននិយាយពន្យល់អំពីរឿងហេតុកើតឡើងពិតប្រាកដគឺបន្ទាប់ពីសង្គ្រាម Biochemical Call នៅក្នុងពិភពលោកនឹងហើយមនុស្សប្រុសក៏បានស្លាប់អស់ច្រើនខ្លាំងមែននៅសល់តែក្មេងៗនោះទេហើយពេលហ្នឹងមនុស្សស្រីក៏បានឡើងមកគ្រប់គ្រងពិភពលោករបស់យើងម្ដងដែលគេហៅថា League of Women ហ្នឹងហើយពួកស្រីស្រីក៏បានចាប់ប្រុសកែភេទធ្វើជាស្រីទាំងអស់ក្មេងៗអីហ្នឹងក៏ចាប់វះកាត់គ្នាដែរដែលនៅក្នុងកលតិសៈមួយហ្នឹងអ្នកស្រីប្រធានទើបតែមានអាយុ4ឆ្នាំនោះទេចឹងហើយបដាយរបស់គេដោយសារតែកូនខ្លាំងពេកក៏បានយកកូនប្រុសទៅលាក់ទៅចឹងមិនតបពីរួចផុតពីការវះកាត់នឹងហើយលោកប្រុសប្រធានក៏បានតែងខ្លួនធ្វើជាមនុស្សស្រីថែមទាំងធ្វើអាកប្បកិរិយាជាមនុស្សស្រីដូចបេះបិទទៀតផងហើយគាត់ក៏បានចូលរួមនៅក្នុងចលនាផ្សេងផ្សេងចូលរួមនៅក្នុងការបោះឆ្នោតចឹងទៅចលនាឆ្លងក៏ត្រូវបានគេបោះឆ្នោតជ្រើសរើសគាត់ឲ្យក្លាយទៅជាមេដឹកនាំសមាគមស្រីស្រីនឹងទៅចឹងហើយពេលហ្នឹង
ងដោយសារតែគាត់ចង់គ្រប់គ្រងមនុស្សស្រីនឹងឲ្យបានទាំងអស់ក៏បានបង្កើតគម្រោងនាំមនុស្សស្រីឲ្យទៅរស់នៅខាងក្រោមដីដោយបានបង្កើតមូលហេតុផ្សេងផ្សេងដូចជាបង្កើតព័ត៌មានទាក់ទងនឹងអារឿង radiation នៅខាងលើហ្នឹងបោកស្រីស្រីឲ្យស្ម័គ្រចិត្តទៅរស់នៅខាងក្រោមហើយពួកហ្នឹងក៏បានទៅរស់នៅខាងក្រោមគាត់ក៏បានបង្កើតរូបគំនូរអញ្ញាញ័យបំភាន់ភ្នែកពួកមនុស្សស្រីនៅខាងក្រោមនឹងបានសម្រេចទៅឬចឹងហើយ Max ជាមួយនឹង Albert ក៏បាននិយាយថាគេនឹងមិនយករឿងហ្នឹងបំបែកធ្លាយឲ្យមនុស្សស្រីដទៃដឹងនោះទេបើសិនជាអ្នកស្រីប្រធានព្រមទុកលីមៀជាមួយនឹងអេម៉ាឲ្យរស់នៅក្នុងផ្ទះហ្នឹងនៅខាងលើនឹងជុំគ្នាជាមួយនឹងគេឬចឹងអ្នកស្រីប្រធានក៏បានចាប់ដៃជាមួយនឹងអ្នកទាំងពីរយល់ស្របទៅហើយគាត់ក៏បានតុបតែងខ្លួនធ្វើជាមនុស្សស្រីទៅសោយសុខនៅខាងក្រោមជាមួយនឹងកូនចៅរបស់គាត់នឹងទៅគណៈដែល Max ជាមួយនឹងសិស្សរបស់គេក៏បាននាំគ្នារស់នៅសោយសុខនៅក្នុងផ្ទះហ្នឹងបានដោយសេចក្តីរីករាយហើយមួយរយៈក្រោយមក Max ជាមួយនឹង Albert ក៏សម្រេចចិត្តនឹងផលិតកូនប្រុសឲ្យបានចឹងហើយគេក៏បានបន្លំខ្លួនចូលទៅក្នុងមន្ទីរពិសោធន៍ដែលជាកន្លែងគេផលិតកូនស្រីហ្នឹងក៏បានបន្លំធ្វើជាអ្នកពិសោធន៍ហើយក៏បានយកសារធាតុអរម៉ូនមនុស្សប្រុសហ្នឹងចាក់ចូលទៅក្នុងបន្ទប់ផលិតកូនចឹងហើយបន្ទាប់ពីហ្នឹងទៅ 3-4 ខែក្រោយមកក៏កូនដែលកើតថ្មីថ្មីមកហ្នឹងគឺមានប្រុសមានស្រីលាយជុំគ្នាដែលធ្វើឲ្យឈ្មោះហ្នឹងភ្ញាក់ផ្អើលខ្លាំងមែនតែនហើយសាច់រឿងក៏ត្រូវបានបញ្ចប់នៅត្រង់ចំណុចហ្នឹងដែរទៅអញ្ចឹងនឹងឯងអស់គ្នាសាច់រឿងមួយហ្នឹងគឺពិតជាតំណងនឹងប្លែកខ្លាំងមែនតែនមនុស្សប្រុសទូទាំងភពលោកហ្នឹងបានដាច់ពូជអស់នៅសល់តែ2នាក់នោះទេហើយ2នាក់ហ្នឹងចុងក្រោយក៏សហការគ្នាផលិតកូនប្រុសកើតមកក្នុងផែនដីរបស់យើងវិញបានសម្រេចហើយអញ្ចឹងផែនដីនៅមានសង្ឃឹមប្រកបជាអាចបន្តពូជមានមនុស្សរស់នៅបន្តទៀតហើយហើយអរគុណអ្នកនាងច្រើនខ្លាំងមែនទែនដែលបានតាមដានស្ដាប់វីដេអូមួយនេះរហូតដល់ចប់បាទសិនជាអ្នកនាងយល់យ៉ាងណាអំពីសាច់រឿងហ្នឹងជួយខមមិនកុំណែអ្នកនាងនៅក្នុងខមមិនខាងក្រោមផងហើយយើងចាំទៅជួបគ្នានៅក្នុងវីដេអូក្រោយៗទៀតសុខសប្បាយទាំងអស់គ្នាជម្រាបលាបាយបាយ